អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឃើញរូបទាំងនេះហើយតបសំណើចមិនបានបើសិនជាពួកគាត់ប្រែជាភេទផ្ទុយបែបនេះពិតជាស្រស់ស្អាតនិងសង្ហាខ្លាំងមិនធម្មតាថ្មីថ្មីនេះមានហ្វេនក៏ដូចជាមហាជនបានយករូបរបស់តារាកម្ពុជាយើងជាច្រើនរូបតើអ៊ីឌិន ប្រុសធ្វើជាស្រីស្រីធ្វើជាប្រុសដែលឃើញហើយគួរឲ្យអស់សំណើចមែនទែនអ្វីដែលសំខាន់នោះគឺពិតជាដូចខ្លាំងណាស់ក្រោយពីឃើញបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនឡាយនិងសៀវពេញបណ្ដាញសង្គមតែម្ដងក្នុងនោះដែរមានសុទ្ធតែតារាល្បីៗទាំងអស់ចាហើយនៅមានរូបតារាជាច្រើនទៀតសូមបងប្អូនទស្សនាជាទីន